សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី6ខែសីហាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះពួកគណៈបកប្រជាធិបតេយ្យសហរដ្ឋអាមេរិកអាចប្រឈមបញ្ហាក្នុងការជំរុញឲ្យស៊ើបអង្កេតរឿងប្រទេសរុស្ស៊ីលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានអញ្ជើញទៅដល់រដ្ឋធានី Manila ដើម្បីចូលរួមសន្និសីទកំពូលអាស៊ានយោធាសហរដ្ឋអាមេរិកកំពុងស្វែងរកទាហាន Marine 3នាក់ដែលកំពុងបាត់ខ្លួននៅផ្ទៃទឹកអូស្ត្រាលីនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកបានធានាអាស៊ានថាបញ្ហាកូរ៉េខាងជើងនឹងមិនគ្របដណ្ដប់លើការចរចាសមុទ្រចិនខាងត្បូងទេនិងសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនធ្វើគូ65ឆ្នាំខណៈមានការពិភាក្សាផលផុសពីសុខភាពនិងអ្នកបន្តវេនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពោជិនសូមអញ្ជើញលោកពោជិនបាទអគុណវតនាតំណងមានការមិនចោះសំទោសតំណងមានការមិនស្រុះស្រួលគ្នានៅក្នុងគណៈបកប្រជាធិបតេយ្យសហរដ្ឋអាមេរិកអំពីបញ្ហាថាតើខ្លួនគួរតែគៀបសង្កត់ពីការចោទប្រកាន់ការឃុបឃិតរវាងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីរបស់លោកដូណាល់ត្រាំនិងប្រទេសរុស្ស៊ីដែរឬទេនេះតាមសេចក្តីរាយការណ៍របស់កាសែត Politico ពួកបេក្ខជនគណៈបកប្រជាធិបតេយ្យនិងភ្នាក់ងារនយោបាយបានសម្ដែងនឹងការព្រួយកង្វល់ប្រាប់កាសែត Politico ថាការរក្សាភាពចម្រូងចម្រាសរបស់រុស្ស៊ីជាបញ្ហាសំខាន់ជំនួសបញ្ហាការថែទាំសុខភាពហើយនិងបញ្ហាផ្សេងផ្សេងទៀតអាចទទួលការបកត្រឡប់មកវិញលោក Bill Burton អ្នកពិគ្រោះការជើងចាស់ខាងគណៈបកប្រជាធិបតេយ្យដែលបានតាក់ទិននៅក្នុងយុទ្ធនាការនយោបាយជាច្រើនបានប្រាប់កាសែត Politico ថាពួកអ្នកបោះឆ្នោតភាគច្រើនធុញទ្រាន់ស្ដាប់អំពីបញ្ហានេះហើយពួកគេចង់ឮអ្នកនយោបាយពិភាក្សាគ្នាអំពីបញ្ហានានាដែលមានសារៈសំខាន់ដល់ជីវភាពរស់នៅរបស់ខ្លួនលោកដារីស្រាហ្គូជាអ្នកយុទ្ធសាស្ត្រខាងគណៈបកប្រជាធិបតេយ្យនៅក្នុងរដ្ឋកាលីហ្វ័រញៀភាគខាងលិចសហរដ្ឋអាមេរិកបានទស្សន៍ទាយថាពួកបេក្ខជនខាងគណៈបកប្រជាធិបតេយ្យនឹងមានបញ្ហាកាន់តែខ្លាំងឡើងប្រសិនបើពួកគេមិនដោះស្រាយបញ្ហានោះឲ្យបានសមស្របទេនោះលោកហានខឺស្ទីតដែលនឹងប្រកួតប្រជែងលោកដាណារ៉ូរ៉ាបាក់កតំណាងរាស្ត្រខាងគណៈបកសាធារណរដ្ឋនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាបានប្រាប់កាសែត Politico ថាបញ្ហាប្រទេសរុស្ស៊ីមិនមែនជារឿងរ៉ាវទេវាទើបតែចាប់ផ្ដើមតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយរឿងចម្រូងចម្រាសពីប្រទេសរុស្ស៊ីនៅតែជាចំណុចក្តៅសម្រាប់គណៈបកប្រជាធិបតេយ្យជាច្រើនដែលបណ្ដាលឲ្យមានបាតុកម្មយ៉ាងខ្លាំងពីសមាជិកសភាខាងគណៈបកសាធារណរដ្ឋលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានអញ្ជើញទៅដល់រដ្ឋធានី Manila នៃប្រទេសហ្វីលីពីនដែលជាដំណើរទស្សនកិច្ចលើកទី1របស់លោកទៅកាន់តំបន់អាស៊ីអាគ្នេយ៍នៅពេលដែលសហរដ្ឋអាមេរិកបន្តអំពាវនាវឲ្យមានយន្តការតម្រូវឲ្យអនុវត្តតាមផ្លូវច្បាប់មួយដើម្បីវារាំងការទាមទារទឹកដីមានចំនួននៅក្នុងសម្បត្តិចិនខាងត្បូងកុំឲ្យផ្ទុះឡើងនៅការប្រឈមមុខខាងហិង្សាដាក់គ្នាគណៈដែលស្ថិតនៅក្នុងប្រទេសហ្វីលីពីនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson ក៏បានស្វាស្វែងរកកិច្ចសហប្រតិបត្តិការកាន់តែខ្លាំងឡើងពីសម្ព័ន្ធមិត្តនៅក្នុងតំបន់ដើម្បីធ្វើឲ្យប្រទេសកូរ៉េខាងជើងឯកោក្រោយពីការព្រមានយ៉ាងខ្លាំងពីប្រទេសចិនវៀតណាមបានផ្អាកការអនុញ្ញាតឲ្យក្រុមហ៊ុនធម្មពលឃុងអ៊ូស្ម៉ាននៅក្នុងសម្បត្តិចិនត្បូងនេះជាព្រឹត្តិការណ៍ថ្មីថ្មីបំផុតនៅក្នុងចំណោះដែលបន្តមានឡើងនៅលើផ្លូវទឹកដែលមានការប្រគួតប្រជែងគ្នាបំផុតរបស់ពិភពលោកដែលត្រូវបានគេជឿជាក់ថាសម្បូរទៅដោយប្រភពធនធានធម្មជាតិនោះយន្តហោះនិងនាវាសហរដ្ឋអាមេរិកកំពុងស្វែងរកទាហាន Marine សហរដ្ឋអាមេរិក3នាក់ដែលកំពុងបាត់ខ្លួនបន្ទាប់ពីយន្តហោះប្រើកង្ហារមួយគ្រឿងបានធ្លាក់ចូល
ក្នុងសមុទ្រកាលពីថ្ងៃសៅរ៍នៅផ្ទៃទឹកទល់មុខឆ្នេរសមុទ្រខាងកើតប្រទេសអូស្ត្រាលីនេះយោងតាមសេចក្តីថ្លែងការណ៍របស់កងម៉ារីនសហរដ្ឋអាមេរិកមនុស្ស23នាក់បានស្ថិតនៅលើយន្តហោះប្រភេទ MV22 Osprey បានត្រូវគេជួយសង្គ្រោះសេចក្តីថ្លែងការណ៍នោះបានប្រាប់ឲ្យដឹងថាយន្តហោះនោះបានហោះចេញពីនាវា USS Bornholm Richard ហើយបានតាក់ទិននៅក្នុងកិច្ចប្រតិបត្តិការប្រចាំថ្ងៃនៅពេលដែលវាធ្លាក់មន្ត្រីម្នាក់របស់សេតវិមានបានប្រាប់ឲ្យដឹងថាប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលកំពុងឈប់សម្រាកវិសមកាលនៅក្លឹបវាយកូនគោលរបស់លោកនៅក្នុងទីក្រុង Bedminster រដ្ឋ New Jersey បានត្រូវលោក John Kelly នាយឃាត់ការីរបស់លោកបានប្រាប់ទូទាស់ពីឧបទ្វហេតុនេះយន្តហោះនោះបានស្ថិតនៅក្នុងប្រទេសអូស្ត្រាលីនៅឡើយបន្ទាប់ពីការបញ្ចប់ការវឹកហាត់យោធារួមគ្នារវាងសហរដ្ឋអាមេរិកអូស្ត្រាលីកាលពី2សប្តាហ៍មុននៅច្រកសមុទ្រ Saltwater សមយុទ្ធយោធាដែលធ្វើក្នុងរយៈពេល2ឆ្នាំម្ដងមានការតាក់ទិនកងទាហាន 30,000 នាក់ហើយនឹងយន្តហោះ200គ្រឿងកងទ័ពអូស្ត្រាលីស្ថិតនៅក្នុងចំណោមកងទ័ពចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកដែលកំពុងប្រយុទ្ធនៅក្នុងប្រទេសអាហ្គានីស្ថានហើយនិងប្រទេសអ៊ីរ៉ាក់ការផ្ទុះមួយបានធ្វើឲ្យខូចខាតមជ្ឈមណ្ឌលអ៊ីស្លាមនៅក្នុងរដ្ឋមីនីសូតាភាគកណ្ដាលខាងលិចសហរដ្ឋអាមេរិកគេមិនបានប្រាប់ពីមូលហេតុនៃការផ្ទុះនោះទេក៏ប៉ុន្តែអ្នកចាត់ចែងវិហារអ៊ីស្លាមនៅក្នុងទីក្រុង Bloomington បានហៅថាការផ្ទុះនោះជាការវាយប្រហារហើយបាននិយាយថាលោកសង្ស័យថាបុរសម្នាក់ដែលទៅបានគេប្រទះភ្នែកឃើញនៅខាងក្រៅវិហារអ៊ីស្លាមនៅពេលផ្ទុះនោះប្រហែលមានការពាក់ព័ន្ធថ្លែងប្រាប់ VOA ផ្សាយជាភាសាសូម៉ាលីលោកមូហាម៉ាត់អូម៉ានាយកប្រតិបត្តិរបស់មជ្ឈមណ្ឌលអ៊ីស្លាមនោះបាននិយាយថាអ្នកសូធម្នាក់បានឃើញបុរសម្នាក់បើករថយន្ត Pick up បន្ទាប់មកបានលើសំឡេងគោះទ្វាររថយន្តមុនពេលផ្សែងចេញមកហើយបានលើសំឡេងផ្ទុះយ៉ាងខ្លាំងបានកើតមានឡើងបន្ទាប់លោកអូម៉ាបាននិយាយបន្តទៀតថាអ្នកសូធម្នាក់បានឃើញបុរសម្នាក់នៅក្នុងរថយន្ត Pick up ត្រាប់មួយគ្រឿងដែលគេសង្ស័យថាបានថិតនៅពីក្រោយនៃការវាយប្រហារនោះគ្រឿងផ្ទុះនោះបានត្រូវគេគប់តាមបង្អួចរបស់ការិយាល័យដ៏សំខាន់មួយដែលនៅទីនោះអាចារ្យអ៊ីស្លាមរបស់ព្រះវិហារនោះអង្គុយធ្វើការជនសង្ស័យបានបើករថយន្តយ៉ាងលឿនចេញពីកន្លែងចតរថយន្តរបស់វិហារអ៊ីស្លាមនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានអាយុគម្រប់65ឆ្នាំនៅថ្ងៃទី5ខែសីហានេះថ្មីបើលោកនៅមានវ័យក្មេងបើប្រៀបធៀបទៅនឹងមេដឹកនាំដែលកាន់តំណែងយូរឆ្នាំជាច្រើនអ្នកនៅលើពិភពលោកប៉ុន្តែបញ្ហាសុខភាពនិងអ្នកស្នងតំណែងលោកត្រូវបានអ្នកប្រើប្រាស់បណ្ដាញសង្គមពិភាក្សាយ៉ាងផុលផុសក្នុងរយៈពេលប៉ុន្មានសប្ដាហ៍ចុងក្រោយនេះលោកម៉ែនកឹមសេងនៃ VOA សូមជូនសេចក្តីរាយការណ៍ពីរដ្ឋធានី Washington ដូចតទៅក្នុងរយៈពេលប៉ុន្មានសប្ដាហ៍កន្លងមកនេះអ្នកប្រើប្រាស់បណ្ដាញសង្គមអាចមើលឃើញរូបថតនិងវីដេអូខ្លីៗពីជីវិតឯកជនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបង្ហាញពីជីវភាពប្រចាំថ្ងៃនិងស្ថានភាពសុខភាពក្នុងបណ្ដារូបភាពទាំងនោះមានដូចជារូបថតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រាកនៅលើគ្រែក្នុងមន្ទីរពេទ្យដែលមានកូនកូននៅជុំវិញបើករថយន្តសាមញ្ញដឹកពលរដ្ឋនិងហាត់ប្រាណដោយធាក់កង់និងដើរលើម៉ាស៊ីនជាដើមលោកហ៊ុនសែនបានសរសេរនៅក្នុងទំព័រ Facebook កាលពីថ្ងៃប្រហោះថាជារៀងរាល់ពេលល្ងាចខ្ញុំត្រូវហាត់ប្រាណដោយជិះកង់និងដើរលើម៉ាស៊ីនដើររយៈពេល30នាទីចម្ងាយជាង2គីឡូម៉ែត្រនិងជិះកង់1ម៉ោងចម្ងាយជិត20គីឡូម៉ែត្រធ្វើឲ្យបែកញើសជំនួសឲ្យការមិនបានវាយកូនគោលដែលពិបាកលេងក្នុងរដូវភ្លៀងលោកហ៊ុនសែនមានអាយុ65ឆ្នាំនៅថ្ងៃទី5ខែសីហានេះលោកកាន់តំណែងជានាយករដ្ឋមន្ត្រីបានជាង32ឆ្នាំហើយទន្ទឹមនឹងនោះការប្រឆាំងនឹងការដឹកនាំរបស់លោកក៏កើនឡើងដែរដែលស្ដែងចេញតាមរយៈការបោះឆ្នោតជាតិឆ្នាំ2013និងឃុំសង្កាត់ក្នុងឆ្នាំ2017ចាប់តាំងពីលោកហ៊ុនសែនបានបង្ហោះរូបថតចូលសម្រាប់ក្នុងមន្ទីរពេទ្យក្នុងប្រទេសសិង្ហបុរីកាលពីខែឧសភាមកអ្នកប្រើប្រាស់បណ្ដាញសង្គមបានពិភាក្សាយ៉ាងច្រើនពីបញ្ហាសុខភាពរបស់គាត់និងអ្នកដែលអាចត្រូវបន្តដំណើរពីលោកអ្នកខ្លះសម្ដែងការព្រួយបារម្ភអ្នកខ្លះទៀតបានប្រមាថមើលងាយការពិភាក្សាពីសុខភាពរបស់លោកនាយករដ្ឋមន្ត្រីបានកើនឡើងខ្លាំងនៅចុងខែមិថុនានៅពេលដែលលោកបានលុបចោលកិច្ចប្រជុំគណៈរដ្ឋមន្ត្រីប្រចាំសប្ដាហ៍អស់មួយចំនួនលោកនាយករដ្ឋមន្ត្រីបានទទួលស្គាល់ថាលោកបានឮគេនិយាយថាលោកបានស្លាប់បាត់បង់ជីវិតមានអ្នកខ្លះទៀតនិយាយថាស្ថានភាពរបស់លោកមិនអាចព្យាបាលបាននឹងត្រូវពេទ្យបញ្ជូនពីប្រទេសសិង្ហបុរីទៅហុងកុងជាដើម
ការបង្ហោះរូបភាពនិងវីដេអូខ្លីទាំងនេះដែលក្នុងនោះមានរូបថតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអង្គុយនៅតុអាហារជាមួយនឹងសហការីជិតស្និទ្ធនិងរូបថតក្រុមគ្រួសារនៅក្នុងផ្សារទំនើបក្រៅប្រទេសគឺជាផ្នែកមួយក្នុងការច្រានចោលពាក្យចចាមអារាមទាំងនេះនេះបើតាមការបញ្ជាក់របស់លោកហ៊ុនសែននៅក្នុងទំព័រ Facebook លោកហ៊ុនសែនបានបន្ទោសអ្នកគាំទ្រគណបកប្រឆាំងថាជាអ្នកបង្កើតពាក្យចចាមអារាមទាំងនោះនិងបានព្រមានកុំឲ្យគេងចំណេញអារឿងចឹងច្រានតែចេញពីសមាជិកបកប្រឆាំងចឹងទេបើមេបកប្រឆាំងមិនគ្រប់គ្រងបញ្ហានឹងទេអ្នកដែលគ្រោះថ្នាក់មុនគេគឺអស់លោកខ្ញុំសូមថាអំពាវនាវទៅកាន់សមាជិកាគណៈបកប្រឆាំងគឺមិនគ្រប់គ្រងទេអំពាវនាវឲ្យមេបកប្រឆាំងមើលសមាជិការបស់ខ្លួនឲ្យបានច្បាស់បើសិនជាបន់ឲ្យហ៊ុនសែនស្លាប់ណែឯងនឹងគ្រោះថ្នាក់មុនគេទេលោកហ៊ុនសែនបានព្រមានថាបើលោកស្លាប់បាត់បង់ជីវិតគឺក្រុមយោធានឹងចេញពីបន្ទាយមកកំទេចបកប្រឆាំងគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំបានបដិសេធថាមិនមានជាប់ពាក់ព័ន្ធនឹងពាក្យចោទចាមអារាមទាំងនោះទេលោកស្រីមួសុខួរអនុប្រធានគណៈបកបានលើកឡើងថាគណៈបកកំពុងតែរវល់រៀបចំចូលរួមប្រកួតការបោះឆ្នោតជាតិឆ្នាំ2018និងវឹកវើក្រុមប្រឹក្សាឃុំសង្កាត់ដែលទើបតែជាប់ឆ្នោតកាលពីពេលថ្មីៗនេះគណៈបកសង្គ្រោះជាតិអត់មានពេលវេលានៅឯណាទៅបញ្ចេញព័ត៌មានអីផ្សេងពីនឹងទៀតទេដូច្នេះខ្ញុំយល់ឃើញថាការទទួលខុសត្រូវនៃនរណាក៏ដោយក្នុងការបញ្ចេញមតិជាការទទួលខុសត្រូវឯកជនផ្ទាល់ខ្លួនរបស់ខ្លួនគណៈបកសង្គ្រោះជាតិបានបដិសេធម្ដងហើយម្ដងទៀតមិនទទួលខុសត្រូវនៅពាក្យសម្ដីណាដែលពីនឹងគោលយោបាយនៃគណៈបកសង្គ្រោះជាតិគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយនឹងសិទ្ធិការពារសិទ្ធិប្រជាពលរដ្ឋហើយនឹងអហិង្សានិងភាពយុត្តិធម៌ទីលោកហ៊ុនសែនបានចូលសម្រាប់មន្ទីរពេទ្យក្នុងប្រទេសសង្ហបុរីកាលពីខែឧសភាប៉ុន្តែគ្មានអ្នកណាបានដឹងពីស្ថានភាពពិតប្រាកដរបស់លោកទេក្រៅពីលោកបញ្ជាក់ថាលោកអស់កម្លាំងខ្លាំងតែប៉ុណ្ណោះលោកហ៊ុនសែនបានបដិញ្ញាកាន់អំណាចរយៈពេលមួយទសវត្សរ៍ទៀតគឺរហូតដល់អាយុ74ឆ្នាំរីឯការពិភាក្សាណាមួយពីអ្នកដែលត្រូវបន្តការងារពីលោកជាបញ្ហារសើបមួយកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកឧត្តមសេនីយ៍ហ៊ុនម៉ាណែតត្រូវបានគេមើលឃើញថាជាអ្នកដែលអាចបន្តពីលោកបានលោកហ៊ុនម៉ាណែតជាមេបញ្ជាការនៃបញ្ជាការដ្ឋានជាតិកម្លាំងពិសេសប្រឆាំងភេរវកម្មនៃក្រសួងការពារជាតិកម្ពុជានិងជាមេបញ្ជាការកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរលោក Sebastian Strangio អ្នកនិពន្ធសិភើដែលមានចំណងជើងថាប្រទេសកម្ពុជារបស់លោកហ៊ុនសែនបាននិយាយថាលោកហ៊ុនសែននៅមិនទាន់ចាស់ពេកដូចមេដឹកនាំនៅក្នុងពិភពលោកមួយចំនួនដូចជាលោក Robert Mugabe ប្រធានាធិបតីប្រទេស Zimbabwe ដែលពេលនេះមានអាយុ93ឆ្នាំហើយបានកាន់អំណាចជាង37ឆ្នាំប៉ុន្តែលោក Sebastian បានបន្ថែមថាលោកហ៊ុនសែនគួរតែរៀបចំផែនការសម្រាប់អ្នកបន្តវេនពីលោកពេលបច្ចុប្បន្នលោកហ៊ុនសែនក៏ជាប្រធានគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកាន់អំណាចលោកបានកាន់តំណែងនេះចាប់តាំងពីលោកជាស៊ីមបានស្លាប់បាត់បង់ជីវិតកាលពីខែមិថុនាឆ្នាំ2015គណៈបកបានធ្វើការកែតម្រង់ដោយបន្ថែមសមាជិកគណៈកម្មាធិការកណ្ដាលថ្មីចំនួន306នាក់កាលពីខែកុម្ភៈឆ្នាំ2015ដើម្បីបញ្ចូលក្រុមយុវជនក្នុងនោះមានកូនប្រុសទាំង3នាក់របស់គាត់គឺលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតនិងលោកហ៊ុនម៉ានីបើទោះបីជាមន្ត្រីគណៈបកប្រជាជនកម្ពុជានៅរក្សាការស្ងៀមស្ងាត់ពីអ្នកដែលត្រូវបន្តវេនក៏ដោយប៉ុន្តែនិន្នាការបច្ចុប្បន្ននេះបង្ហាញពីការត្រៀមគណៈបកនេះនៅបន្តការដំណើរបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសួរយារ៉ាអ្នកតំណាងរាស្ត្រនៃគណៈបកប្រជាជននិងជាសមាជិកថ្មីនៃគណៈកម្មាធិការកណ្ដាលបានបញ្ជាក់ថាយើងដឹងហើយថាគ្មានដំណាមានជីវិតអមតៈទេអញ្ចឹងដូច្នេះអ្វីៗទាំងអស់សំខាន់លើតម្លៃសន្តិភាពសម្រាប់ណាយើងមានតម្លៃសន្តិភាពរឹងមាំហើយអញ្ចឹងជីវិតនៃប្រជាធិបតេយ្យយើងនឹងរស់យូរអង្វែងហើយគណៈទេសៈប្រទេសនឹងធ្វើដំណើរទៅតាមដំណើរដែលមួយដែលប្រជាជនស្គាល់តែតម្លៃខ្លួនឯងស្គាល់ប្រជាធិបតេយ្យខ្លួនឯងហើយមិននាំយកនៅប្រជាធិបតេយ្យពីប្រទេសណាទាំងអស់ព្រោះកម្ពុជាក៏ដោយឬប្រទេសណាក៏ដោយគឺមានតម្លៃប្រជាធិបតេយ្យតាមបែបបទនិងវប្បធម៌នៃប្រទេសរៀងៗខ្លួនមិនអាចធ្វើការចម្លងពីប្រទេសណាមួយបានទេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានឲ្យកូនប្រុសរបស់គាត់កាន់តំណែងក្នុងជួរកងទ័ពនិងសភាជាតិហើយកូនស្រីនៅក្នុងរបរសារព័ត៌មានដែលត្រូវគេមើលឃើញថាជាយុទ្ធសាស្ត្រមួយដែលអាចរក្សាអំណាចក្រុមគ្រួសារគាត់បាននេះបើតាមការបញ្ជាក់របស់លោក Sebastian Strangio So I think Prime Minister Hun Sen is
readying a dynastic succession plan ដូច្នេះខ្ញុំគិតថាលោកនាយករដ្ឋមន្ត្រីកំពុងតែត្រៀមផែនការបង្កើតនៃការកាន់អំណាចតត្រកូលមួយវាជាការប្រកាសណាស់ថាគាត់ចង់ប្រគល់អំណាចទៅកូនប្រុសណាម្នាក់របស់គាត់ប៉ុន្តែលោកសេបាស្ទៀនក៏ប្រយ័ត្នប្រយែងដែរថាកិច្ចការនេះអាចធ្វើបានក៏អាស្រ័យលើសមត្ថភាពកូននោះផងដែរក្នុងការបំពេញការងារនឹងអាចទទួលយកបានដោយមន្ត្រីគណៈបកលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានយល់ស្របថាលោកហ៊ុនសែនតែម្នាក់ឯងមិនមានសម្លេងដាច់ខាតទេលោកបានច្រានចោលការសន្និដ្ឋានណាមួយពីការបន្តដំណែងតត្រកូលថាគ្រាន់តែជាទស្សនៈលំអៀងដែលបន្តបង្អាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះមិនមែនដូចឆោកគេទីការយល់ឃើញនេះដោយយល់ឃើញដោយជាលំអៀងខាងនយោបាយទេក្នុងចេតនាមួយចង់បន្តបន្តឥទ្ធិពលរបស់សម្ដេចហ៊ុនសែនតែប៉ុណ្ណោះណាពីព្រោះការដែលតែងតាំងជាបេក្ខជននាយករដ្ឋមន្ត្រីមិនមែនលើបុគ្គលម្នាក់ឬទីម្នាក់ទេវាអាស្រ័យទៅលើសន្និបាតរបស់គណៈបកលោកជុំមន្រងអាយកៈអរិយទូតខ្មែរប្រចាំនៅសហរដ្ឋអាមេរិកក៏បានបញ្ជាក់ដែរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចដាស់ការសម្រេចរបស់គាត់មកលើគណបកបានទេអ្វីៗមិនមែនចាត់តាំងដោយបុគ្គលណាចាត់តាំងដោយការជ្រើសរើសជាសម្ងាត់ក្តីជាចំហក្តីដើម្បីដាក់ទៅឲ្យវាមានការទូលយកបានទាំងអស់គ្នាណាចាំមានន័យថាគណបកបានគិតគូរច្រើនណាជាចំនឹងអញ្ចឹងមិនមែននៃឋានៈនេះត្រូវធ្វើនេះនៅនោះធ្វើនោះទេអានឹងវាអាស្រ័យលើសមត្ថភាពរបស់គាត់មួយមួយដែរគណៈបកប្រជាជនកម្ពុជាមានមន្ត្រីដែលកំពុងតែឈានឡើងមួយចំនួនដូចជាលោកហងជួនណរុនរដ្ឋមន្ត្រីក្រសួងអប់រំលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានជាដើមលោកអាយកៈរដ្ឋទូតជុំបរងបញ្ជាក់ថាមន្ត្រីវ័យក្មេងរបស់គណៈបកប្រជាជនកម្ពុជាបានធ្វើការងារបានល្អក្នុងគណៈពេលដែលមន្ត្រីខ្លះទៀតនៅកំពុងរៀនសូត្រការងារជាបន្តទៀតអនុប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកសៃឈុំនិងលោកសខេងកំពុងកាន់តំណែងយ៉ាងសំខាន់ផងដែរលោកសៃឈុំជាប្រធានព្រឹទ្ធសភាហើយលោកសខេងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបើសិនជាមានការស្នងតំណែងណាមួយក៏ត្រូវការការគ្រប់គ្រងពីមេដឹកនាំទាំងពីររហូតមកដល់ពេលនេះលោកទាំងពីរនៅមិនទាន់បញ្ចេញយោបល់អ្វីជាសាធារណៈនៅឡើយទេមន្ត្រីដ៏សំខាន់មួយទៀតគឺលោករដ្ឋមន្ត្រីក្រសួងការពារជាតិទាបាញ់លោកស្រីអេលីសាបេតបេកឃឺអ្នកនិពន្ធសិភៅនៅពេលដែលសង្គ្រាមបានបញ្ចប់បានទទួលស្គាល់ពីតួនាទីដ៏សំខាន់របស់លោកទាបាញ់ក្នុងការធានាការផ្ទេរអំណាចដោយសន្តិវិធីលោកសុកអេសានសមាជិកគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនមើលឃើញថាគណៈបកនឹងបន្តការងារទៅមុខទៀតបើទោះបីជាមានឬមិនមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយភារកិច្ចអនាគតអាស្រ័យលើសន្និបាតគណៈបកជាអ្នកសម្រេចរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំម៉ែនគឹមសេង VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងប៉ូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកប៉ូជីនបាទអរគុណវឌ្ឍនាប្រធានាធិបតី Hassan Rouhani នៃប្រទេសអ៊ីរ៉ង់បានស្បត់ចូលកាន់តំណែងអាណត្តិទី2កាលពីថ្ងៃសៅរ៍បន្ទាប់ពីបានទទួលជ័យជំនះយ៉ាងស្រួលនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីខែឧសភាលោក Rouhani ដែលត្រូវបានមនុស្សខ្លះមើលឃើញថាជាមេដឹកនាំនិយមផ្លូវកណ្ដាលដែលបានដឹកនាំប្រទេសអ៊ីរ៉ង់ចេញពីភាពឯកោពេលដែលលោកបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនុយក្លេអ៊ែរនៅឆ្នាំ2015ជាមួយប្រទេសមហាអំណាចមួយចំនួនដើម្បីដោះដូរការលុបចោលការដាក់ទណ្ឌកម្មប្រឆាំងនឹងប្រទេសលោកទោះជាយ៉ាងណាក៏ដោយនៅដើមសប្តាហ៍នេះសហរដ្ឋអាមេរិកបានបញ្ជាក់ពីការដាក់ទណ្ឌកម្មថ្មីប្រឆាំងនឹងប្រទេសអ៊ីរ៉ង់ដែលនាំឲ្យប្រទេសនេះចោទប្រកាន់សហរដ្ឋអាមេរិកពីការរំលោភលើកិច្ចព្រមព្រៀងនោះក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិបានបោះឆ្នោតដោយសម្លេងដ៏លើសលប់កាលពីថ្ងៃសៅរ៍ដើម្បីអនុម័តសេចក្តីសម្រេចចិត្តដែលត្រូវបានផ្ដួចផ្ដើមដោយសហរដ្ឋអាមេរិកដែលនឹងដកប្រាក់ចំណូល1000លានដុល្លារក្នុងមួយឆ្នាំពីប្រទេសកូរ៉េខាងជើងដែលជួយប្រទេសនោះឲ្យអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរហើយនឹងកម្ចួយមីស៊ីលខុសច្បាប់លោក HR
McMaster ទីប្រឹក្សាសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកនិយាយថាអន្តរាគមន៍របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសវេនេស៊ុយអេឡាដែលកំពុងមានស្ថានភាពកាន់តែយ៉ាប់យ៉ឺនឡើងនោះនឹងមិនអាចធ្វើទៅរួចទេនៅក្នុងកិច្ចសម្ភាសន៍មួយដែលបានផ្សាយតាមបណ្ដាញទូរទស្សន៍ MSNBC កាលពីថ្ងៃសៅរ៍លោក McMaster បាននិយាយថាលោកមិនចង់ផ្ដល់ឱកាសឲ្យប្រធានាធិបតីវេនេស៊ុយអេឡា Nicolas Maduro ដើម្បីបន្តស្ដីបន្ទោសសហរដ្ឋអាមេរិកចំពោះការបរាជ័យខាងសេដ្ឋកិច្ចរបស់ប្រទេសដែលសម្បូរប្រេងនោះទេអស់លោករដ្ឋមន្ត្រីការបរទេសរបស់សមាគមអាស៊ានបានបញ្ជាក់ឡើងវិញពីការព្រួយកង្វល់យ៉ាងខ្លាំងពីការតានតឹងដែលរៀលដាលកាន់តែធំឡើងនៅអូស្ទ្រីកូរ៉េនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបានចេញផ្សាយនៅពេលបញ្ចប់ជំនួបនៅក្នុងរដ្ឋធានីម៉ានីលកាលពីថ្ងៃសៅរ៍សមាគមអាស៊ានដែលមាន10ប្រទេសជាសមាជិកបាននិយាយថាការបាញ់កាំជ្រួចបាលីស្ទីកហើយនិងការសាកល្បងនុយក្លេអ៊ែរដោយកូរ៉េខាងជើងជាការគម្រាមកំហែងសន្តិភាពសន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់និងពិភពលោកកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករួមចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី